ឡានផ្លូវ67គេហៅផ្លូវ highway បងបងណាឥឡូវខ្ញុំនៅលើគីឡូម៉ែត្រលេខ27ទៅមុខបន្តិចរង្វង់មូលបន្ទាយស្រីគីឡូម៉ែត្រលេខ29ហើយនោះគឺជើងភ្នំកលែនខ្ញុំនៅលើផ្លូវ20ម៉ែត្រណាបាទខ្ញុំមានដីច្រើនប្លង់ប៉ុន្តែខ្ញុំសូមបង្ហាញប្លង់នេះមួយម្ចាស់គាត់ត្រូវការលក់បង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 ដែលចង់បានដីលំហែនៅក្រុងសៀមរាបបាទខេត្តសៀមរាបនៅបន្ទាយស្រីណាអាចអញ្ជើញមកមើលទីតាំងនេះបានផ្លូវនេះផ្លូវធ្លុះហ៎បងបងបាទម្ចាស់គាត់បើកផ្លូវធំធ្លុះទៅដល់ផ្លូវ66បាទមកពីសៀមរាបប្រហែលជា30នាទីទេអញ្ចឹងទីតាំងនេះគឺល្អខ្លាំងមែនតើសម្រាប់ធ្វើផ្ទះលំហែបាទនេះអឺពីបកគោលនេះទៅក្បាល60បាទពីបកគោលនេះទៅរហូតដល់បកគោលនោះជម្រៅ25បាទអញ្ចឹងបងបងដែលចង់បានដីលំហែនៅប្រទេសស្រីខេត្តសៀមរាបអាចទំនាក់ទំនងមកប្អូនបាន បាទប្អូនមានច្រើនប្លង់ហើយសូមបញ្ជាក់ថាប្លង់នីមួយៗសុទ្ធតែជាប្លង់រឹងទាំងអស់បាទដីមានប្លង់រឹងស្របច្បាប់ដីអឺស្អាតបាទធានាជូនសុវត្ថិភាពបងបងណាអាចទិញបងផ្ដាច់ឬក៏បងរំលោះបានព្រោះម្ចាស់គាត់ចង់បញ្ចេញដីមួយចំនួនបាទអញ្ចឹងអរគុណច្រើនបងបងអាចទំនាក់ទំនងមកមើលទីតាំងផ្ទាល់ជាមួយនឹងការជជែកចរចាតម្លៃផ្សេងៗបាទអរគុណច្រើន។